បាទសូមគោរពនឹងជម្រាបសួរលោកអ្នកនាងដែលកំពុងតែបើកស្ដាប់ជាមួយនឹងការផ្សាយពីស្ថានីយ៍វិទ្យុ VOFM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 107.5 ខេត្តព្រះសីហនុ 88.5 ខេត្តបាត់ដំបងនិងផ្សាយបន្តផ្ទាល់ 88.5 ខេត្តសៀមរាបខ្ញុំបាទសាវិសាលដែលជាអ្នកដឹកនាំនៃកម្មវិធីព័ត៌មានរួមជាមួយនឹងសហការីរីរីនៅវិនមជួបលោកអ្នកនាងសាជាថ្មីនៅក្នុងកម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងសម្រាប់ថ្ងៃពុធទី 10
ប្រព័ន្ធនៃទេវីសកលស្ដីពីសិទ្ធិមនុស្សដល់ធ្នូសាលារដ្ឋាភិបាលភ្នំពេញអនុញ្ញាតឲ្យសម្ព័ន្ធសាជីប្រពៃទេវីសិទ្ធិមនុស្សតែមិនអនុញ្ញាតឲ្យមានការដង្ហែក្បួនលទ្ធផលនៃកិច្ចប្រជុំស៊ីភេកលើកទី10សមាជិកប្រទេសទាំង10ក្នុងតំបន់អាស៊ីបដិញ្ញាលុបបំបាត់អំពើពុករលួយអាញាធរដ្ឋាភិបាលភ្នំពេញគ្រប់គ្រងរបាយការណ៍ចាយការក្នុងការកែលម្អបញ្ហាចរាចរណ៍ក្នុងក្រុងភ្នំពេញ សម្ព័ន្ធបណ្ដអន្តរជាតិក្រុងបញ្ជូនទ័ពបន្ថែមមួយពាន់ប្រាំរយនាក់ទៅប្រទេសអ៊ីរ៉ាក់អង្គការលើកលែងទោសអន្តរជាតិចោទប្រកាន់អ៊ីស្រាអែលពីបទឧក្រិដ្ឋកម្មសង្គ្រាមព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវត្ថុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិលោកអ្នកនាងជាទីមេត្រីយើងមកចាប់អារម្មណ៍ព័ត៌មានជាតិជាដំបូងគឺតកតងជាមួយនឹងទិវាអន្តរជាតិសិទ្ធិមនុស្សដល់ធ្នូ ជារៀងរាល់ឆ្នាំកម្ពុជាតែងតែប្រពន្ធនៅទិវាអន្តរជាតិសិទ្ធិមនុស្សដល់ធ្នូបន្ទាប់ពីកម្ពុជាបានទទួលស្គាល់សេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សដែលត្រូវបានអនុម័តក្នុងមហាសន្និបាតនៃអង្គការសហប្រជាជាតិនៅថ្ងៃទី10ខែធ្នូឆ្នាំ1980តាមមានមូលហេតុអ្វីខ្លះដែលគេបង្កើតថ្ងៃទិវាសិទ្ធិមនុស្សអន្តរជាតិដល់ធ្នូនេះជាបន្តសូមលោកនាងស្ដាប់សេចក្តីរាយការណ៍ពីអាំតាក់ យោងតាមសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សដែលត្រូវបានអនុម័តដោយមហាសន្និបាតអង្គការសហប្រជាជាតិនៅថ្ងៃទី10ធ្នូឆ្នាំ1946ដែលជាលទ្ធផលនៃបទពិសោធន៍នៃសង្គ្រាមលោកលើកទី2នេះមេដឹកនាំពិភពលោកបានសម្រេចចិត្តក្នុងការបំពេញធម្មនុញ្ញអង្គការសហប្រជាជាតិដោយមានផែនទីបង្ហាញផ្លូវមួយដើម្បីធានានូវសិទ្ធិរបស់បុគ្គលរៀងរាល់គ្រប់ទីកន្លែងឯកសារដែលពួកគេបានចាត់ទុកហើយដែលក្រោយមកក្លាយជាសេចក្តីប្រកាស ជាសកលស្តីពីសិទ្ធិមនុស្សត្រូវបានគេយកឡើងនៅសម័យប្រជុំដំបូងនៃមហាសន្និបាតឆ្នាំ1946រដ្ឋសភាបានពិនិត្យឡើងវិញសេចក្តីព្រៀងសេចក្តីប្រកាសស្តីពីសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានសូមបញ្ជាក់ថាសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សគឺជាដំណកតិមួយដែលប្រជាពលរដ្ឋគ្រប់ប្រទេសនិងគ្រប់ជាតិសាសន៍ត្រូវបានសេចក្តីសម្រេចដើម្បីឲ្យបុគ្គលគ្រប់រូប នឹងអង្គការសង្គមទាំងអស់ដោយរក្សាភ្ជាប់ជានិច្ចនូវស្មារតីរបស់ខ្លួននៅសេចក្តីប្រកាសនេះខិតខំប្រឹងប្រែងបណ្ដុះបណ្ដាលការគោរពសិទ្ធិនិងសេរីភាពនេះតាមរយៈការបង្រៀនអប់រំហើយខិតខំឲ្យមានការទទួលស្គាល់និងអនុវត្តជាសកលនិងដោយស័ក្តិសិទ្ធិនូវសិទ្ធិនិងសេរីភាពដោយវិធានការពារជាតិនិងអន្តរជាតិដែលមានលក្ខណៈរីចម្រើនជាលំដាប់ ទាំងក្នុងចំណោមប្រជាពលរដ្ឋដែលស្ថិតនៅក្រមសមត្ថកិច្ចនៃរដ្ឋទាំងនោះតបតាមសំណើរបស់សម្ព័ន្ធសាជីពនិងសម្ព័ន្ធសាជីកម្ពុជាស្ដីពីការសូមប្រពន្ធទិវាសិទ្ធិមនុស្សខួបលើកទី61នៅថ្ងៃទី10ខែធ្នូនេះសាលារដ្ឋាភិបាលភ្នំពេញអនុញ្ញាតឲ្យប្រពន្ធទីប៉ុន្តែមិនអនុញ្ញាតឲ្យមានការដង្ហែក្បួនឡើយការអនុញ្ញាតរបស់សាលារដ្ឋាភិបាលភ្នំពេញគឺបានឲ្យសាជីពនិងសម្ព័ន្ធសាជីប្រពន្ធទិវានៅ
ដើម្បីរក្សានៅសន្តិសុខសុវត្ថិភាពពិសេសបញ្ជាឲ្យបាននៅភាពចលាចលដែលកើតចេញពីជនឆ្លៀតឱកាសមួយចំនួននោះសាលារដ្ឋាភិបាលបានស្នើទៅតំណាងសម្ព័ន្ធសហជីពនិងសហព័ន្ធសហជីពសហការឲ្យបានល្អជាមួយនឹងអាជ្ញាធរមូលដ្ឋាននិងអនុវត្តឲ្យបានហ្មត់ចត់តាមខ្លឹមសារកំណត់ហេតុប្រជុំកាលពីថ្ងៃទី8ខែធ្នូកន្លងទៅនេះ បាទយើងនៅមិនទាន់ទៅណាឆ្ងាយអំពីព័ត៌មានតកតងជាមួយនឹងបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានៅឡើយនោះទេគឺថ្លែងប្រាប់វិទ្យុវិយោនៅថ្ងៃទី9ខែធ្នូលោកផៃស៊ីផាននាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានមានប្រសាសន៍ថាកម្ពុជាមានការវិវត្តសិទ្ធិមនុស្សល្អជាងមុនប៉ុន្តែបើប្រៀបធៀបទៅនឹងឆ្នាំមុនៗនោះគឺមិនអាចប្រៀបធៀបបាននោះទេរីឯការព័ត៌មាននេះដោយសុផុនវិហា ទិវាសិទ្ធិមនុស្សអន្តរជាតិដប់ធ្នូខួបលើកទី63លើកនេះនឹងត្រូវប្រារព្ធធ្វើឡើងយ៉ាងអធិកអធមខុសប្លែកពីបណ្ដាឆ្នាំមុនៗព្រោះថាមានអ្នកចូលរួមរាប់ម៉ឺននាក់ទាំងមន្ត្រីអង្គការសង្គមស៊ីវិលសហជីពមន្ត្រីរាជការរដ្ឋាភិបាលនិងគណៈបកប្រឆាំងនៅកម្ពុជាផងដែរថ្លែងប្រាប់វិទ្យុវិយោនៅថ្ងៃទី9ខែធ្នូនេះលោកផៃស៊ីផាននិងនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានមានប្រសាសន៍ថាកម្ពុជាមានការវិវត
tên cả thì bọt, tên cả thì bọt.
ที่รู้ขมิ้นเอาไว้มวยในการหลายดาวิกาและขวักหาดการวิบวัฒน์นั่นกาอภิวัฒน์ให้นักศึกษาได้ปัญญาตีบ่าอาการเลือดล้างหล่อหรืออาการเชื่อมันแมนเชียในวิทยาศาสตร์มันมันวิจัยเรื่องการกระรุบวิจัยหลักทวารจิตนทวารได้ยินประบาดหลักเลี้ยงอย่างนั้นก็ปัญญายังสู้เทียดหลอดมาปีนี้แต่ยังรู้ในชุมชนการเตยังท้าทายแต่การยังรู้ในชุมชนบ้านถัดบ้าน อาจจะต้องการดีบอร์ดหรืออาจจะต้องการดูแค่ยังขับบ้านยังกับปงแต่อาจจะต้องการดีบอร์ดในดีบอร์ดหายกิจการที่เขาเตรียมไปออกนี่แต่ออกสมัยจะทารอมริกกิจการที่เขานี่มันตอนบ้านประตูสกอลพาร์กี้ประตูบ้านชุมชนอะไรที่จะให้ได้มาได้การบัญชีเสร็จไปเราการประตูสกอลไอ้บ้านเชียร์เอาไว้เลยกิจการวิธีทำไรที่มันเชียร์เนี่ยมันยิงเนาะมันยิง ผิดสัจธรรมชมพูเอาไว้ได้ยึดมันลุกลูกไพ่สีพานบานบรรทออติธาดำใบเลือกกุมพัวสุดมนุษย์ในกัมพูชีอ่อยการแต่ออประสารัฐาภิบาลบานรีบจอมกำนายตำรงทำไมโดยพระราชการตัวข้อเตยเตอร์สถาบันรัฐสภีนึงตุลาการยิ่งคืนจำนายตำรงเอาอีกาตัวข้อเตยที่สถาบันเอกพีในชีเนียไอยาดเย็นชีเนียช่ำมันตำแหน่งการที่สุดพอที่ปลอดมวยที่คือสถาบันตุลาการชีเนียเอกพีไอสุด ระบบประชาธิปไตยโดยใช้ชุมชนยืนยันการยังกระจายจะรวมอย่างกรรมอย่างการดังการยืนในการอนุวัตในการกระตุ้นมนุษย์ในการสมัยมนุษย์โดยใช้สถาบันตัดปีนั้นยึดกับองค์การเป็นตัวกำกับแทนที่ตั้งเยอะที่เราได้ยินจากกรรมนายตำรวจเลยแล้วนี่คือกรรมนายตำรวจในสภีจำใบอัจฉริยะตอบอัมพีเชื่อสุดระบบประชาธิปไตยจะตัวบังการกองปี กู้บัญชีท้าทีวีสุดมนุษย์อันตรายเจ็ดเลือกตีฮอกซ์ประมุ่ยนี่รัฐาภิบาลกัมพูชีองค์การสังคมสิวิลเจ็ดหนึ่งอันตรายเจ็ดพร้อมแต่งคณะปะประช่างบานเลือกประเทศอบัตคอคอคเนียดำใบโจร่วมเลือกกัมพูสุดมนุษย์ในกัมพูชีอัญญาโทษกรงพนมเปญบานสำแดงการความโกรธจมปูระบายการระบอบใจการขนงการไกลละวอนในปัญหากอดเสียจราจรขนงกรงพนมเปญ ปัญหาจำบองได้บ่งก่ออัยการเสียจราจรคือบันดาลหมกพี่กองบังมัตสุบายดักจิ้งจุ้นสาธารณะสัญญาเพลิงจราจรหนึ่งกำเริบในการยดดังระบอบเนี่ยบักโบอื่นพิระลมอัดป้อดบินีอัญญาโทษริทนีพนมเปญบานกอมตรอระบายการระบอบตีเพียงเงี้ยถ้าประตบัดก้าอันตรายเชิดใจกาได้บันทึกการกัดบันทอยกรุธนาจราจรในกัมพูชีในขนงระบายการบานเลิกล้างท้าในขนงริทนีพนมเปญตรายการดับเพลิงสต็อปบันทายติดขณะได้ปัจจุบันมีเพลิงสต็อปประมาณ60ลายบล็อกขนงริทนีพนมเปญ ហេតុដូច្នេះធ្វើមានបញ្ហាកកស្ទះចរាចរណ៍ក្នុងរាជធានីភ្នំពេញដែលជាផលប៉ះពាល់ដល់បរិស្ថានសង្គមសេដ្ឋកិច្ចគ្រួសារសេដ្ឋកិច្ចជាតិជាពិសេសបង្កគ្រោះថ្នាក់ចរាចរណ៍លើដងផ្លូវជារៀងរាល់ថ្ងៃបើតាមលោកសាការម៉ូតូក្រុមបេសកកម្មរបស់ទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិចៃកាជាមួយក្រុមការងាររបស់លោកបានលើកឡើងក្នុងកិច្ចប្រជុំជាមួយអាជ្ញាធររាជធានីភ្នំពេញការពីរសៀថ្ងៃទី6ធ្នូដែលបានរកឃើញថាបញ្
ចំណែកលោកអៀងអូនីអភិបាលរងរាជធានីភ្នំពេញក៏បានគាំទ្រពីរបាយការណ៍របស់លោកសាកាម៉ាម៉ូតូផងដែរដោយការបន្ថែមភ្លើងស្តុបយ៉ាងតិច 100%ដែលគ្រប់ភ្លើងស្តុបទាំងអស់ត្រូវមានប្រព័ន្ធបញ្ជាចរាចរណ៍មានលក្ខណៈស្តង់ដារអន្តរជាតិនៅពេលដែលកូស្ទះម្ដងៗសូមបញ្ជាក់ដែរថាក្នុងរាជធានីភ្នំពេញមានភ្លើងស្តុបប្រមាណជាង60កន្លែងប៉ុណ្ណោះដែលកំពុងដំណើរការសព្វថ្ងៃហើយអភិបាលរងរាជធានីភ្នំពេញក៏បានឲ្យគ្រប់មន្ត្រីពាក់ព័ន្ធរបស់សាលារាជធានីភ្នំពេញទាំងអស់ត្រូវធ្វើការសហការជាមួយក្រុមការងារចៃការដើម្បីឲ្យការងារនេះទទួលបានជោគជ័យ សម្រាប់លោកចាន់សវេតវិញការគោរពសិទ្ធិមនុស្សនៅកម្ពុជាហាក់បីដូចជាមានភាពសស្រាក់សស្រាំជាងបណ្ដាឆ្នាំកន្លងទៅដោយសារតែនៅឆ្នាំនេះមានសកម្មភាពផុសផុលយ៉ាងខ្លាំងនៅក្នុងការប្រតិវិយសិទ្ធិមនុស្សអន្តរជាតិ10ធ្នូមិនថាតែសកម្មភាពរបស់រដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលជាមួយគ្នានេះលោកក៏បានលើកឡើងថាសូមកុំឲ្យរដ្ឋាភិបាលប្រតិវិយសិទ្ធិមនុស្សនេះដើម្បីគ្រាន់តែប្រារព្ធឲ្យសោះ ត្រូវកថាបរតកម្ពុជាគ្រប់រូបត្រូវការសិទ្ធិគ្រប់ពេលវេលានៅក្នុងនីតិហេតុការសំខាន់លោកអ្នកនឹងបានស្ដាប់បទសម្ភាសន៍រវាងសាវិសាជាមួយនឹងលោកច័ន្ទសវេតដែលជាមន្ត្រីផ្នែកស៊ើបអង្កេតនៃអង្គការសមាគមអាត់ហុកព័ត៌មានឈានមុខវិទ្យុខ្មែរអន្តរជាតិ VOA FM យើងបន្តចាប់អារម្មណ៍អំពីការប្រមានរបស់អគ្គនាយកដ្ឋានពន្ធដារចំពោះអ្នកមិនព្រមបង់ពន្ធលើអចលនទ្រព្យវិញដោយសង្កេតឃើញថាមានម្ចាស់អចលនទ្រព្យមួយចំនួនតូចនៅតែមិនទាន់បានប្រកាសបង់ពន្ធលើអចលនទ្រព្យសម្រាប់ឆ្នាំ2014នៅឡើយអគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានពន្យាពេលប្រកាសបង់ពន្ធលើអចលនទ្រព្យលើកទី3បន្តទៀតរហូតដល់ថ្ងៃទី31ខែធ្នូឆ្នាំ2014ប៉ុន្តែប្រសិនបើអ្
នៃផងខួនសុភ័ក្រជូនព័ត៌មាន
អគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានព្រមានថាក្នុងករណីម្ចាស់ចលនាទ្រព្យទាំងឡាយដែលមិនទាន់បានមកប្រកាសបង់ពន្ធឬចលនាទ្រព្យឬមកប្រកាសបង់ពន្ធក្រោយការពន្យាពេលរបស់អគ្គនាយកដ្ឋាននោះនឹងត្រូវរងទោសទណ្ឌក្នុងការបង់ប្រាក់ពន្ធផងនិងបង់ប្រាក់ផាពិន័យផងដែលស្របនឹងច្បាប់ស្តីអំពីសារពើពន្ធ សេចក្តីជូនដំណឹងរបស់អគ្គនាយកដ្ឋានពន្ធដារចេញផ្សាយកាលពីថ្ងៃម្សិលមិញឲ្យដឹងថាក្នុងអំឡុងពេលពន្យាពេលការប្រមូលពន្ធឬអចលនទ្រព្យកន្លងមកនេះមានម្ចាស់អចលនទ្រព្យជាច្រើនមកប្រកាសបង់ពន្ធនិងមានម្ចាស់អចលនទ្រព្យមួយចំនួនទៀតនៅមិនទាន់បានមកប្រកាសបង់ពន្ធលើអចលនទ្រព្យសម្រាប់ឆ្នាំ2014នៅឡើយដូច្នេះអគ្គនាយកដ្ឋានពន្ធដារពន្យាពេលប្រកាសបង់ពន្ធលើអចលនទ្រព្យលើកទី3បន្តទៀតរហូតដល់ថ្ងៃទី31
ដែលមានការប្រកាសថាលោកកុំវិបុលប្រតិភូរាជរដ្ឋាភិបាលត្រូវបន្ទុកជាអគ្គនាយកដ្ឋានពន្ធដារបាននឹងបន្តឲ្យម្ចាស់ចលនាទ្រព្យមកប្រកាសបង់ពន្ធនេះនៅតាមបណ្ដាសាខាពន្ធដារខេត្តខណ្ឌដែលចលនាទ្រព្យតាំងនៅឬនៅតាមធនាគារមួយចំនួនទៀត គួរដឹងថាលោកគង់វិបុលប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារបានអនុញ្ញាតឲ្យអ្នកជប៉ុនអាចចុះបញ្ជីតាមរយៈអនឡាញបានដែលនេះគឺជាការជួយពង្រឹងនូវការគោរពប្រតិបត្តិច្បាប់និងជាការងាយស្រួលមួយផ្នែកទៀតសម្រាប់អ្នកជប៉ុន លោកលេសរៃនៃនាងកញ្ញាលោកអ្នកកំពុងតែស្ដាប់នៅកម្មវិធីព័ត៌មានចាព័ត៌មានជាបន្តទៀតយើងនឹងចាប់អារម្មណ៍ទៅលើអង្គការសង្គមស៊ីវិលនិងអ្នកវិភាគឯករាជ្យមួយចំនួនដែលបានលើកឡើងថាបច្ចុប្បន្ននេះបើទោះបីជារដ្ឋាភិបាលនិងគណៈបកប្រឆាំងធ្វើកំណែទម្រង់ច្បាប់បោះឆ្នោតគោលជបថ្មីក៏ដោយក៏នៅតែមិនមានការបើកចំហនៅព័ត៌មានទាំងនេះមកដល់អង្គការសង្គមស៊ីវិលនិងអ្នកសារព័ត៌មានផងដែរសពហនវិហាលំអិតព័ត៌មាន ថ្មីថ្មីនេះគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានធ្វើការកំណែទម្រង់ការបោះឆ្នោតខាងក្នុងធ្វើឲ្យមានភាពកាន់តែល្អប្រសើរឡើងសម្រាប់ការបោះឆ្នោតនៅអាណត្តិក្រោយៗទៀតក្នុងនោះលទ្ធផលនៃកិច្ចប្រជុំក្រុមការងារវិសោធនកម្មច្បាប់ការបោះឆ្នោតរវាងគណៈបកទាំងពីរកាលពីថ្ងៃទី8ខែធ្នូក៏បានទទួលលទ្ធផលមួយចំនួនផងដែរតែទោះជាយ៉ាងនេះក្តីក៏ក្រុមអង្គការសង្គមស៊ីវិលមួយចំនួនបានបង្ហាញពីក្តីបារ
ដែលមានទូនេតិសំខាន់បំផុតសម្រាប់ចូលរួមផ្ដល់ជាមតិនិងផ្សព្វផ្សាយឲ្យបានទូលំទូលាយពីកិច្ចការផ្ទៃក្នុងនេះឡើយបើតាមលោកសោសារិទ្ធមន្ត្រីទំនាក់ទំនងនិងតស៊ូមតិនៃ CCIM ក្នុងយល់ថាគួរតែបើកឱកាសឲ្យអ្នកកសែតបានចូលទៅពិនិត្យផ្ទាល់ហើយបើយល់ល្អបំផុតនោះគួរតែបើកឱកាសឲ្យសង្គមស៊ីវិលបានចូលរួមផងពីព្រោះធ្វើអញ្ចឹងទៅបានយើងហៅថាជាកំណែទម្រង់ដែលមានគ្រប់និន្នាការដែលមានគ្រប់គេហៅថាស្ថាប័នចូលពាក់ព័ន្ធសម្លេងនេះហើយបន្ទាប់មកយើងរកconsensus មួយទៅហើយបន្ទាប់មកយើងអាចឈានទៅដល់សភាធ្វើការអនុម័តលើកំណែទម្រង់នេះទៅ ដោយឡែកអ្នកតាមដានបញ្ហាសង្គមលោកកែមលៃបានលើកឡើងដែរថាបើចង់ឲ្យកំណែទម្រង់នៃការបោះឆ្នោតមានភាពល្អប្រសើរឡើងគួរតែផ្ដល់ឱកាសឲ្យអ្នកដែលពាក់ព័ន្ធមួយចំនួនចូលរួមជាមួយដែរតែប្រសិនបើនៅធ្វើបែបនេះទៀតគឺជាការមិនផ្ដល់ការទុកចិត្តដល់ប្រជាពលរដ្ឋឡើយជារួមធ្វើរបៀបនេះអាកប្បកិរិយារបៀបនេះមិនដល់ទំនុកចិត្តច្រើនទៅដល់ភាគីប្រកួតប្រជែងទេហើយមិនផ្ដល់ទំនុកចិត្តច្រើនទៅដល់ ជាប្រវត្តិទូទៅទេហើយក៏មិនអាចឈានទៅរកការកែទម្រង់ប្រព័ន្ធបោះឆ្នោតមួយដែលសេរីនិងយុត្តិធម៌ដែរមិនចង់ឲ្យការកែទម្រង់បោះឆ្នោតមួយទទួលយកបានទាំងអស់គ្នាហើយមិនមានបញ្ហាភាពមិនប្រក្រតីច្រើនវាទាល់តែយើងបង្កើតឲ្យមានក្រុមកំណែទម្រង់ជាតិមួយដែលមានការចូលរួមពីដៃគូអភិវឌ្ឍន៍អង្គការសង្គមស៊ីវិលតំណាងវិជ្ជាប្រវត្តិ អ្នកពាក់ព័ន្ធហើយនឹងគណៈបកផ្សេងផ្សេងទៀតឧបគណៈបកផ្សេងផ្សេងទៀតគេត្រូវការចូលរួមគូប្រជែងដែរទីមួយទីពីរវាត្រូវរៀបចំនឹងរបៀបជាការបើកចំហមានការពិគ្រោះយោបល់សិក្ខាសាលាថ្នាក់ខេត្តថ្នាក់ជាតិទូលំទូលាយទាំងច្បាប់ស្តីអំពីការរៀបចំនិងការប្រព្រឹត្តនៃអង្គគូជបទាំងច្បាប់បោះឆ្នោត ទាំងប្រព័ន្ធបោះឆ្នោតទាំងមូលអានឹងមិនយើងអាចទទួលយកបានប៉ុន្តែបើធ្វើចេះ
ការប្រកាសយ៉ាងចេះគឺគ្រាន់តែជាការជិះទូកជាមួយគ្នាបដាគ្នាហើយទៅចាប់ត្រីជាមួយគ្នាទេប៉ុន្តែมันផ្ដល់ប្រយោជន៍ទៅដល់សង្គមហើយក៏មិនឈានទៅរកប្រព័ន្ធបោះឆ្នោតមួយដែលស្អាតស្អំដែរបាទគូបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានធ្វើវិសោធនកម្មច្បាប់បោះឆ្នោតរួចរាល់ហើយកាលពីរសៀលថ្ងៃទី8ខែធ្នូនៅវិមានរដ្ឋសភាក្រុមការងារគណៈបកទាំងពីរបានសម្រេចព្រមព្រៀងគ្នាទៅលើ63
FM. សមាជិកទាំង10នៃស៊ីផេកបានចូលរួមកិច្ចប្រជុំលើកទី10ដែលរៀបចំនៅទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី1ដល់ថ្ងៃទី3ធ្នូជាលទ្ធផលសមាជិកទាំងអស់បានសម្រេចឯកភាពគ្នាដោយចេញនៅរបាយការណ៍រួមមួយស្ដីពីការរួមគ្នាទប់ស្កាត់អំពើពុករលួយទាំងក្នុងវិស័យសាធារណៈនិងឯកជនតែរបាយការណ៍នោះបានពិពណ៌នាទៅលើអ្វីខ្លះយើងស្ដាប់ចេញសុជាតា អង្គភាពប្រឆាំងអំពើពុករលួយបានបង្ហាញនៅលទ្ធផលកិច្ចប្រជុំស៊ីផេកលើកទី10ដែលមានសមាជិកដល់ប្រទេសចូលរួមដែលបានប្រារព្ធឡើងនៅទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី1ដល់ថ្ងៃទី3ធ្នូឆ្នាំ2014 នេះបតាមការអ័យដឹងពីទំព័រFacebookរបស់អង្គភាពប្រឆាំងអំពើពុករលួយចុះថ្ងៃទី9ខែធ្នូលទ្ធផលនៃកិច្ចប្រជុំស៊ីផេកលើកទី10នេះគឺសមាជិកគ្រប់ភាគីទាំងអស់បានឯកភាពគ្នាដាក់ចេញនូវរបាយការណ៍រួមមួយស្ដីពីការបដិញ្ញាចិត្តរួមគ្នាទប់ស្កាត់បទល្មើសពុករលួយពង្រឹងកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយរវាងវិស័យសាធារណៈនិងវិស័យឯកជនទាំងនៅកម្រិតថ្នាក់ជាតិនិងថ្នាក់តំបន់ លើពីនេះស៊ីផេកក៏បានបង្កើតក្រុមការងារដើម្បីសិក្សានិងពិភាក្សាគ្នាពីលទ្ធភាពក្នុងការបញ្ចូលស៊ីផេកជាអង្គភាពចំណងអាស៊ាននាពេលអនាគតនិងការដាក់បណ្ឌិតសភាប្រឆាំងអំពើពុករលួយម៉ាឡេស៊ីជាមជ្ឈមណ្ឌលដើម្បីបណ្ដុះបណ្ដាលស្ដីពីការប្រឆាំងអំពើពុករលួយសម្រាប់តំបន់អាស៊ីអាគ្នេយ៍ ជាមួយគ្នានេះផងដែរកិច្ចប្រជុំក៏បានឯកភាពយល់ព្រមជ្រើសរើសម្ចាស់ផ្ទះសម្រាប់កិច្ចប្រជុំរយៈពេល3ឆ្នាំខាងមុខដែលមានប្រទេសប៊្រុយណេប្រទេសមីយ៉ាន់ម៉ានិងប្រទេសកម្ពុជាសូមបញ្ជាក់ផងដែរថា កិច្ចប្រជុំស៊ីផេកលើកទី10នេះប្រទេសម៉ាឡេស៊ីគឺជាម្ចាស់ផ្ទះនិងមានសមាជិកដល់ប្រទេសចូលរួមក្នុងនោះក៏មានវត្តមានរបស់កម្ពុជាផងដែរដែលមានការដឹកនាំពីលោកអោមយិនទៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយរួមនឹងសមាជិកកម្ពុជាបួនរូបផ្សេងទៀត លោកលេសស្រីនៃនាងកញ្ញាយើងបន្តចាប់អារម្មណ៍អំពីសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាដែលបានចេញលិខិតមួយច្បាប់ស្នើដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយយកបញ្ហាទឹកដីកម្ពុជាក្រោមមកពិភាក្សាជាមួយនឹងប្រធានាធិបតីវៀតណាមដើម្បីធ្វើឡើងនៅក្នុងដំណើរទស្សនកិច្ចមកកម្ពុជានៅថ្ងៃទី22ខែធ្នូខាងមុខនេះរីឯការព័ត៌មានដោយវេហា សហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាបានស្នើដល់លោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាលើកយកបញ្ហាការថ្លែងអំពីប្រវត្តិសាស្ត្ររបស់លោកត្រឹងវ៉ាន់ថុងអតីតមន្ត្រីនាំពាក្យស្ថានទូតវៀតណាមថាទឹកដីកម្ពុជាក្រោមជារបស់ប្រទេសវៀតណាមតាំងពីដើមនោះទៅជជែកជាមួយប្រធានាធិបតីប្រទេសវៀតណាមការស្នើសុំនេះបានធ្វើឡើងបន្ទាប់ពីមានព័ត៌មានថាប្រធានាធិបតីវៀតណាមនិងមកទស្សនកិច្ចនៅកម្ពុជានាថ្ងៃទី22ខែធ្នូ យោងតាមលិខិតដដាលបានបង្ហាញថាក្នុងដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីវៀតណាមលើកនេះគឺជាឱកាសដ៏ល្អមួយដែលលោកនាយករដ្ឋមន្ត្រីអាចបង្ហាញឲ្យប្រជាពលរដ្ឋខ្មែរទូទៅមើលឃើញថាប្រមុខរដ្ឋាភិបាលកម្ពុជាស្ថិតនៅក្រោមប្រទេសវៀតណាមឬមិនមែនបន្ថែមលើនេះការថ្លែងកាលៃប្រវត្តិសាស្ត្ររបស់លោកត្រឹងវ៉ាន់ថុងអតីតមន្ត្រីនាំពាក្យស្ថានទូតវៀតណាមគឺជារឿងមិនពិតព្រោះថាទឹកដីកម្ពុជាក្រោមទើបតែបារាំងចុ
ដែលបានជួយដល់ប្រជាពលរដ្ឋក្នុងការទទួលបានអាកម្មពីគួរអំលឹកថាព្រះសង្ឃកម្ពុជាក្រោមនិងប្រជាពលរដ្ឋជាច្រើនបាននាំគ្នាធ្វើបាតកម្មជាច្រើនលើកដើម្បីទាមទារឲ្យលោកត្រឹងវ៉ាន់ថុងសុំទោសរាល់ពាក្យសម្ដីដែលនិយាយថាទឹកដីកម្ពុជាក្រោមជារបស់ខ្លួនប៉ុន្តែលោកមកដល់បច្ចុប្បន្ននេះអតីតនាំពាក្យស្ថានទូតរូបនេះនៅមិនទាន់សុំទោសនោះទេ យើងបានបញ្ចប់ព័ត៌មានជាតិដោយអង្គជំនុំជម្រះស្លាក្តីខ្មែរក្រហមដែលបានចេញសេចក្តីសម្រេចបង្កប់ឲ្យមានការចាត់តាំងមេធាវីការពីក្តីប្រចាំការជូនជនជាប់ចោតខៀវសំផនការតែងតាំងនេះគឺបានធ្វើឡើងនៅក្នុងគោលបំណងដើម្បីធានាកិច្ចសវនាការដែលក្រុងធ្វើឡើងនាថ្ងៃទី8ខែមករាឆ្នាំ2014ខាងមុខអមតៈជូនព័ត៌មាន អង្គជំនុំជម្រះយល់ឃើញថាការប្រព្រឹត្តរបស់លោកខៀវសំផននិងមេធាវីការពារក្តីក្នុងរយៈពេល2ខែចុងក្រោយនេះបានធ្វើឲ្យមានការរាំងស្ទះដល់កិច្ចដំណើរការនៃនីតិវិធីអង្គជំនុំជម្រះត្រូវបង្ខំចាត់វិធានការនានាដើម្បីទប់ស្កាត់កុំឲ្យមានការរាំងស្ទះបែបនេះកើតឡើងមានពេលក្រោយទៀតដែលចាំបាច់ត្រូវតែងតាំងក្រុមមេធាវីការពារក្តីប្រចាំការសម្រាប់លោកខៀវសំផននេះបើយោងតាមការបញ្ជាក់
ពីលោកណេតសុភ្យត្រាអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមបើតាមលោកណេតសុភ្យត្រារហូតមកដល់ពេលនេះមេធាវីប្រចាំការសម្រាប់លោកខៀវសំផនៅមិនទាន់បានចាត់តាំងនៅឡើយទេគួរបញ្ជាក់ថាការតែងតាំងមេធាវីប្រចាំការនេះអង្គជំនុំជម្រះសាលាដំបងយល់ឃើញថាវាមានសារៈសំខាន់ដោយធានាមិនឲ្យមានភាពរាំងស្ទះដល់កិច្ចដំណើរការរបស់អង្គជំនុំជម្រះឡើយហើយមេធាវីប្រចាំការរបស់លោកខៀវសំផន ត្រូវមានវត្តមានជានិច្ចនៅពេលសាវនាការរបស់អង្គជំនុំជម្រះដើម្បីតាមដានសំណុំរឿងរបស់ជនជាប់ចោតជាមួយមេធាវីអន្តរជាតិដទៃទៀត ដើម្បីធានាទៅដល់ដំណើរការជំនុំជម្រះក្តីដំណើរការនីតិវិធីរបស់សាលាការនេះมันមានការរាំងស្ទះដោយការពីមុនទៀតពីព្រោះការតែងតាំងមេធាវីការនេះគឺជាក្រុមមេធាវីមួយដែលប្រចាំការនៅក្នុងករណីដែលចាំបាច់ដែលអង្គជំនុំជម្រះសាលាដំបងគិតថាវាមានសារៈសំខាន់គឺត្រូវចូលរួមមេធាវីការពីក្តីលោកខៀវសំផននឹងដើម្បីធានាដល់ដំណើរការសាវនាការទៅមុខឲ្យបានឆាប់រហ័សរហូតមកដល់ពេលនេះយើងនៅមិនទាន់មានឃើញប្រតិកម្មយ៉ាងណានៅឡើយ ពីសํานាក់ក្រុមមេធាវីការពីក្តីជួនជួនជាប់ចោតលោកខៀវសំផនបច្ចុប្បន្នរួមមានលោកគង់សំអនលោកអាធើវីហ្គិននិងលោកស្រីអានតាគីសេដោយពួកគេកំពុងតែមកមានញឹកក្នុងការរៀបចំសរសេរសារណាបណ្ដឹងសារទៅរបស់ខ្លួនឲ្យបានមុនថ្ងៃទី23ខែធ្នូឆ្នាំ2014 ឥឡូវនេះការទូទាត់វិក្កយបត្រជាមួយនឹងក្រុមហ៊ុន EasyCom កាន់តែងាយស្រួលបំផុតក្រុមហ៊ុន EasyCom មានជម្រើសជាច្រើនសម្រាប់លោកអ្នកនិងក្រុមហ៊ុនរបស់អ្នកធ្វើការជ្រើសរើសលោកអ្នកអាចធ្វើការជ្រើសរើសរបស់ប្រាក់តាមរយៈទូរស័ព្ទដៃឬតាមរយៈ eCafe ឬបង់ជាសាច់ប្រាក់នៅទីតាំងទាំង5របស់យើងណាមួយក៏បានដែលក្នុងរាជធានីភ្នំពេញនិងពូនកន្លែងទៀតទូទាំងប្រទេសសម្រាប់ព័ត៌មានបន្ថែមសូមចូលទៅកាន់គេហទំព័រ www.easycom.com.kh/payment-option ព័ត៌មានអន្តរជាតិយើងផ្ដើមព័ត៌មានអន្តរជាតិដោយចាប់អារម្មណ៍ទៅលើទីក្រុងហុងកុងក្រោយពីបាតុការហុងកុងស្រែកតវ៉ាស្វែងរកលទ្ធិប្រជាធិបតេយ្យអរិយៈពេលប្រមាណជាជាង2ខែតុលាការកំពូលហុងកុងបានចេញសេចក្តីសម្រេចបង្គាប់ឲ្យប៉ូលីសត្រៀមខ្លួនរួចជាស្រេចដើម្បីបោះសម្អាតក្រុមបាតុការដែលស្រែកតវ៉ានៅតាមដងផ្លូវការចេញសេចក្តីសម្រេចនេះគឺបានធ្វើឡើងនៅថ្ងៃអង្គារបន្ទាប់ពីមានការធ្វើបាតុកម្មនៅតាមដងផ្
ដំណោះស្រាយពីរដ្ឋាភិបាលហុងកុងនៅឡើយទេមិនត្រឹមតែប៉ុណ្ណោះអាជ្ញាធរហុងកុងថែមទាំងបានបង្ក្រាបមកលើក្រុមបាតកោជាញយដឹងមិនប្រណិតដៃដែលឡែកនៅថ្ងៃទី9ខែធ្នូឆ្នាំ2014នេះតឡាការកំពូលហុងកុងបានចេញសេចក្តីសម្រេចមួយឲ្យប៉ូលីសត្រៀមខ្លួនបោះសម្អាតក្រុមបាតកោឲ្យអស់នៅក្នុងទីក្រុងហុងកុងមូលហេតុដែលតឡាការចេញបង្កប់ដូច្នេះគឺដោយសារតែតឡាការអះអាងថាការតវ៉ានៅក្នុងទីក្រុងហុងកុងគឺជាទង្វើខុស
ប្រជាពលរដ្ឋដែលមានសិទ្ធិចូលរួមក្នុងការប្រជុំនិងការសម្រេចចិត្តប្រកាសអំពីសិទ្ធិនិងកាតព្វកិច្ចរបស់ពួកគេក្នុងការនិញ្ញាតពីអាជ្ញាធរមិនយ៉ាងទៀតការស្រាយទៀមទានីទៀតសោតបានបណ្ដាលឲ្យមានការកកស្ទះចរាចរណ៍ពលគឺបានបង្អាក់ការធ្វើដំណើររបស់ប្រជាពលរដ្ឋទៀតផងដូច្នេះដើម្បីឲ្យទីក្រុងស្អាតនិងគ្មានសម្លេងតវ៉ាគឺត្រូវតែបោះសម្អាតឲ្យអស់ រីឯចំនួនប្រមាណជាសកលដែលនឹងប្រព្រឹត្តទៅនៅឆ្នាំ2017ខាងមុខ ប៉ុន្តែរដ្ឋាភិបាលទីក្រុងហុងកុងធ្លាប់បានអះអាងហើយថាអ្នកដែលមានសិទ្ធិក្នុងការដឹកនាំនិងអាចក្លាយជាប្រមុខរដ្ឋាភិបាលក្នុងទីក្រុងហុងកុងមានតែបេក្ខជនដែលត្រូវតែងតាំងដោយគណៈកម្មាធិការកុម្មុយនីស្តចិនតែប៉ុណ្ណោះពាក់ព័ន្ធទៅនឹងសម្ដីរបស់រដ្ឋាភិបាលហុងកុងនេះអាមេរិកក៏ធ្លាប់ចេញមុខប្រឆាំងផងដែរពោលជំរុញឲ្យរដ្ឋាភិបាលហុងកុងត្រូវតែមានការបោះឆ្នោតជាសកលដែលមិនប្រកាន់បកកុម្មុយនីស្តឡើយ
ลูกได้โจขนองปัญหาปฏิขนองระบอกล้วนปรู้เรื่องระบอกฮ่องกงกู้เจอเรื่องระบอกจัน
ក្រុមហ៊ុនបោះសម្អាតនៅក្នុងទីក្រុងហុងកុងបានបញ្ជាក់ថាការបរិច្ឆេទដែលត្រៀមធ្វើការបោះសម្អាតក្នុងទីក្រុងហុងកុងមិនទាន់បានបញ្ជាក់នៅឡើយទេ ទន្ទឹមនឹងការរិះគន់ពីសហភាពអឺរ៉ុបជុំវិញស្ថានភាពសិទ្ធិមនុស្សរបស់ចិនក៏បានចេញមុខការពារស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសរបស់ខ្លួននិងបានបញ្ជាក់ថាមានភាពល្អប្រសើរជាងមុនហើយក៏ជាការអភិវឌ្ឍដ៏ពេញចិត្តមួយផងដែរពេញភេងជូនព័ត៌មានលម្អិតស្ដីពីព្រឹត្តិការណ៍នេះ មន្ត្រីជាន់ខ្ពស់របស់ចិនម្នាក់កាលពីថ្ងៃច័ន្ទបានចេញមុខការពារស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសរបស់ខ្លួនប្រឆាំងទៅនឹងការរិះគន់ពីសហភាពអឺរ៉ុប មន្ត្រីរូបនេះបានលើកឡើងថាស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសរបស់ខ្លួនបានស្ថិតក្នុងកម្រិតមួយល្អប្រសើរជាងមុនហើយល្អប្រសើរនោះគឺត្រង់ថាទីក្រុងប៉េកាំងបានយកយល់និងអនុគ្រោះច្រើនទៅលើសិទ្ធិនៅក្នុងការអភិវឌ្ឍនិងសិទ្ធិនៅក្នុងការរស់រានមានជីវិតរបស់ជនស៊ីវិលដោយឡែកបើតាមក្រុមមន្ត្រីជាន់ខ្ពស់ដទៃទៀតបានអះអាងថាពួកគេបានពិភាក្សាគ្នាពីការកាន់ឡើងនៃចំនួនអ្នកជាប់ពន្ធនាគារនៅក្នុងប្រទេសចិន
ចិនអឺរ៉ុបស្ដីពីបញ្ហាសិទ្ធិមនុស្សនៅក្នុងទីក្រុងប្រូសែលប៉ុន្តែកិច្ចពិភាក្សាទទួលបានព័ត៌មានលម្អិតតិចតួចណាស់ដូច្នេះមិនគួរមានភាគីណាអរិគុណលើប្រព័ន្ធគ្រប់គ្រងប្រទេសដទៃទេម្យ៉ាងវិញទៀតប៉ែ 5%នៅអឺរ៉ុបនេះហើយគឺជាភាពវិជ្ជមានមួយបញ្ជាក់ថាស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសចិនមានភាពល្អប្រសើរហើយយើងក៏ត្រូវអនុវត្តជាមួយគ្នាប្រកបដោយភាពយុត្តិធម៌និងការគោរពគ្នាប្រសើរជាងនិយាយថានរណាអាចអនុវត្តការគោរពសិទ្ធិមនុស្សបានល្អប្រសើរជាងនេះគឺជាសម្ដីបញ្ជាក់បន្ថែមរបស់លោកលីជុនហួររដ្ឋមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសចិននៅក្នុងសន្និសីទសារព័ត៌មានមួយបន្ទាប់ពីកិច្ចប្រជុំនៅទីក្រុងប្រូ
ជាប្រវត្តិទូទៅទៀតលោកបានចាត់ទុកថាជនតែងតែកាត់ទោសប្រហារជីវិតហេតុនេះហើយបានជាអន្តរជាតិបានចោទប្រកាន់និងដាក់សម្ពាធទៅលើចិនថាមានភាពកំសោយនៅក្នុងការអនុវត្តសិទ្ធិមនុស្ស លោកអ្នកកំពុងតែបានស្ដាប់នៅកម្មសាយរបស់វិទ្យុ UFM នៅក្នុងកម្មវិធីព័ត៌មានដែលដឹកនាំដោយនាងខ្ញុំយ៉ាងលីណាបន្តប្រតិការព័ត៌មានអន្តរជាតិអង្គការលើកលែងទោសអន្តរជាតិបានចោទប្រកាន់អ៊ីស្រាអែលថាបានប្រព្រឹត្តបទឧក្រិដ្ឋកម្មសង្គ្រាមនៅក្នុងទីក្រុងហ្គាហ្សាដែលបានបំផ្លាញទ្រព្យសម្បត្តិហេដ្ឋារចនាសម្ព័ន្ធនិងស្លាប់ជនស៊ីវិលរាប់រយនាក់អង្គការអន្តរជាតិមួយនេះបានពិពណ៌នាសកម្មភាពវាប្រហារដោយ
ហើយបានចាប់ផ្ដើមអរិយៈពេល50ថ្ងៃនៅទីក្រុងកាសាដោយកងទ័ពអ៊ីស្រាអែលបានបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធអគារពាណិជ្ជកម្មនៅរ៉ាហ្វាឃ្លីនិកការិយាល័យវិជ្ជសាស្ត្រសាលារៀនមន្ទីរពេទ្យនិងផ្ទះសម្បែងប្រជាពលរដ្ឋខ្ទេចគ្មានសល់មិនតែប៉ុណ្ណោះគ្រាប់ដែលបាញ់ផ្លោងនៅលើដីនិងគ្រាប់ទម្លាក់ពីលើអាកាសរបស់អ៊ីស្រាអែលបានសម្លាប់ប្រជាជនស៊ីវិលប៉ាឡេស្ទីនរាប់រយនា
ទៅលើប្រជាជនស៊ីវិលប៉ាឡេស្ទីននិងបានចោទប្រកាន់ការវាយប្រហាររបស់កងទ័ពអ៊ីស្រាអែលថាជាការប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមបើតាមលោកនាយកអង្គការលើកលែងទោសអន្តរជាតិបានបញ្ជាក់ថាភស្តុតាងទាំងអស់បានបង្ហាញពីការវាយប្រហារធ្វើឲ្យខូចខាតជាទ្រង់ទ្រាយធំដូច្នេះវាជាការប្រព្រឹត្តដោយចេតនាប្រសិនបើអ៊ីស្រាអែលគ្មានបំណងសម្លាប់ជនស៊ីវិលទេ អ៊ីស្រាអែលអាចជ្រើសរើសមធ្យោបាយនិងវិធីសាស្ត្រវាយប្រហារដែលអាចកាត់បន្ថយការខូចខាតទ្រព្យសម្បត្តិនិងការស្លាប់ជនស៊ីវិលលោកបានបន្ថែមទៀតថាបញ្ហានេះត្រូវតែស៊ើបអង្កេតដោយឯករាជ្យដើម្បីយកអ្នកប្រព្រឹត្តខុសទៅកាន់តុលាការយុតិធម៌ការចោទប្រកាន់ពីអង្គការអន្តរជាតិដែលចេញផ្សាយនៅថ្ងៃទី9ខែធ្នូនេះភាគីអ៊ីស្រាអែលមិនទាន់បញ្ចេញប្រតិកម្មណាឡើយទេប៉ុន្តែទោះជាយ៉ាងណាទីក្រុងយេរូសាឡឹមធ្លាប់បាន
ហ៊ុនសែនបានប្រកាសថាអាមេរិកនឹងមិនអនុញ្ញាតឲ្យមានការសហការកាប់ពីខ្លួនអ៊ីស្រាអែលក៏ធ្លាប់បានបដិសេធមិនសហការការស៊ើបអង្កេតពីបញ្ហានេះជាមួយអង្គការសហប្រជាជាតិដែរនិងបាននិយាយថាជាការធ្វើឡើងដោយភាពលំអៀង បាត់បញ្ចប់ព័ត៌មានអន្តរជាតិដោយព័ត៌មានស្ដីពីទ័ពចម្រុះរបស់សម្ព័ន្ធមិត្តអន្តរជាតិសហការជាមួយនឹងអាមេរិកសហការដើម្បីក្រុងបញ្ជូនបន្ថែមទៅអ៊ីរ៉ាក់ដើម្បីបង្វឹកដល់ទ័ពអ៊ីរ៉ាក់និងទ័ពភៀសទឹកខើតប្រយុទ្ធជាមួយនឹងក្រុមអ៊ីស្លាមឈ្លានពានIS ចំនួនដែលក្រុងបញ្ជូនបន្ថែមនេះគឺមានប្រមាណជា1500រយនាក់ពេញផ្ទៃលំអិតព័ត៌មាន
សម្ព័ន្ធមិត្តអន្តរជាតិដែលមានប្រទេសជាច្រើនរួមដៃជាមួយអាមេរិកបានប្រជុំគ្នាកាលពីសប្តាហ៍មុននឹងបានសន្យាថានឹងបញ្ជូនទ័ពជំនួយប្រមាណ 1500នាក់បន្ថែមទៅប្រទេសអ៊ីរ៉ាក់តាមការបញ្ជាក់ពីឧត្តមសេនីយ៍ឯកអាមេរិកលោក ការជួយសង្គ្រោះដល់រដ្ឋាភិបាលក្រុងបាដាតគឺទ័ពជំនួយជាអ្នកប្រឹក្សានិងជាអ្នកហ្វឹកហាត់ពីក្បួនយុទ្ធសាស្ត្រសង្គ្រាមរួមទាំងបច្ចេកទេសសំខាន់ៗដល់កងទ័ពអ៊ីរ៉ាក់និងកងទ័ពភៀតទឹកខើតផងដែរតួនាទីធំមួយទៀតនោះគឺធានាសន្តិសុខដល់ស្ថានទូតអាមេរិកប្រចាំនៅប្រទេសអ៊ីរ៉ាក់សូមបញ្ជាក់ដែរថាកងទ័ពដែលសម្ព័ន្ធមិត្តអន្តរជាតិក្រុងបញ្ជូនទៅអ៊ីរ៉ាក់ប្រមាណជា 1500នាក់នេះ
nông bởi tế ý rạ sạp, bởi thả ảm rách có ban bình chun tốp khuôn chỉ tràn rồi nét từ bởi tế ý rạ mộc hai đây. Chỉ cả có xung quân, cả bởi các bình chun cầm lăng bằng thaym từ ý rạ này cứ thu lãng, bình tốp bị cổng Washington ban ả an thả nâng bằng can cầm lăng chấm nuôi từ ý rạ, ở bàn thủy đông, bốn cư rồi hốt đo bây bốn mươi rồi nhẹ. กูรมหลักฐานกรมอิสลามไอซีบานวิลุกกันกับดัมบันมุ่ยเพียทอมหนึ่งขนมปฏิอิระหนึ่งบานประกาศดัมบันุเชื้อรอดไอกรีอิรบักลุนมันตายปนุกรมอิสลามไอซีกับบานกันกับตึกใดมุ่ยเพียทอมขนมปฏิสรีเชื้อปฏิจจคังอิระพองใดในหายได้จะดามจอมได้ทั่วไอสมปนอมัดอันตรายเจ็ดมีนปฏิจจจรันสหการจมุ่ยอเมริกบรรจุนกองทัพจิจรันเจ้าตึกขนมปฏิอิระประชังกรมอิสลามขันเลือประทับบะปังไตอิระมันไอนุคือมันอาจตุบสกัดปุกีบานเลย ปอดมีนอปธรรมดอยกิมองโอดมีมัธยาบัญชีกุลนภีปิซาตึกบอร์สต์เอารัลรวมกำลังคณีดำใบบรรลุสะทอีซีคอมจิพไนส์มุ้ยในสหกรมรบแน่ขยมปอดปอดมีนลื่นรอฮะหนึ่งชั่วโมงหล่อจูนลูกเนี่ยอย่างพูดประกอบ มันตรมแต่ปอดมีนกากรมแสนอบรมนั่งจำแนกดังสมัยสืบบางสายจูนจีเรียงรอไงเอาไว้ได้บิสัยเด่นเด่นนู้ขยมจะจึงไอ้น้องกาบสอบสายเป็นเอกกรรมเสวะกรรมเตอร์อันเด่นจุนอรบหลงเนี่ยอย่างมิตรประเสริฐเพียบวัดชิวิโยเอฟเอ็มจะได้กูฟ้าปอดมีนกรมแสนนั่งได้กูสอบสายเป็นเอกกรรมอรบหลงเนี่ยตุ้มเนี่ยตุ้มน้องสายตามระยะเล็กโซนจัดสับปรำปีหกสับแปดสับปรำแปดสับปรำใบโซนนับปรำมวย สามสปรัมปีเจ็ดสมุยเจ็ดสมุยเลยสไลนิ่งกันเนี้ยสำหรับการวิธีสายเจ็บบรรทออเทียดในขนมการวิธีปอดมีนคือมีนเนตีใบทมทมนู่คือหัดการสำคัญหัดการสำคัญในขนมไทยนี้สายวิซาในทวีปบอลสัมผัสจมูกหนึ่งหลบจันสเวตมันตรีภายในเซฟองเกตในองค์การสมาคมอัดฮอกสไลปีสถานเพียบสัตว์มนุษย์ในกัมพูชีบรรทออเทียดคือเจเนตีฉบับได้เรียบจำลางดอยคุณสเพะคุณสเพะบานเรียบจำบอลสัมผัสจมูกหนึ่งหลบ ออกกำเซงตีปรักษากระทรวงปอดมีนนังจีอาเกนยุโรในตีแผนงีซาปอดมีนกัมพูชีอากาเปได้ดาวเตลเลอร์ไฮดาไว้บานเชียกระทรวงปอดมีนเรียบจำอเมียนฉบับแสตตัวบานปอดมีนยังบัดเป็นเจ้ากรรมวิธีปอดมีนได้บัดโยกะระบบเลี้ยงทีดาได้เลือกล่าอัมพีการุมเพศในวัยศึกษาไอประชมหนึ่งพอลวิบะดอกลุนไอนังสังคม ลูกเนี้ยกำปองรับข้าวใส่ติดชุกขมายอันตรายชีวิตวิโยเอฟเอ็ม สำหรับลูกจันสเวตการกรุบสุดมนุษย์ในกัมพูชีไปโดยจีมีนเพียบสสะสสรัมเชียงบรรดาชนำกันลองเต๋อได้ทราบแต่ในชนำนี้มีนสกรรมเพียบพอพ่ออย่างคลังพอพ่อในขนมกาปรบตีวีสุดมนุษย์อันตรายชีดได้มันทามีนตายรอดทาปิบ้าสมใบแต่องค์การสังคมสิเวิลก็มีนผ่องได้ปัจจัยอย่างนั้นก็ได้ลูกจันสเวตบันเลือกหลังท้าส่งกลมอรอดทาปิบ้าปรบตีวีสุดมนุษย์นี้ดำใบกร้อนตายประรบอิสระคือเตรกฐาปรกรรมปุจิกรุบรุกเตรกาสัตกรุบเปรียบเลียชีบรรโตสำหรับบัตรสัมผัสระ
ក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះវាឃើញហាក់បីដូចជាមានលក្ខណៈកសាកសកម្មជាងមុនបាទមានការសកម្មជាងឆ្នាំមុនហើយនឹងឆ្នាំកន្លងកន្លងផុតទៅដោយសារថាយើងឃើញមានភាពរីកដុះដាលនៃការប្រពៃពិធីទិវាសំណុកដប់ធ្នូគ្រប់លើកទី66នេះឃើញការចេញពីគ្រប់ទីតាំង ในเรื่องการบ้านก็โดยเฉพาะสังคมสิเวลได้ยิ่งเรื่องมีสังคมสิเวลมีสังคมยิ่งมีเคยในตามบรรดาสถาบันรัฐที่เขาดูสิประกาศเพียรรัฐเพียรหรือก็สลาดีนี้คงเป็นยามนี้ก็มีการประรบในตีเบียสมุนตักนูได้ยังยิ่งเคยท่าสถานเสียสมุนตักนูในกัมพูชายังมันหายช่วงมันจางทำจากการประรบตีเบียสมุนตักนูท่ามีจานให้ทะเลอ่อนนู่นเอง ตัวอย่างนั้นก็ยังในแต่สังคมสิเวิลในจัดตุกทาสถานเทียบรวมโลกสัตว์มนุษย์ในกัมพูชาในแต่มีเพียบอักระเดาเลยมันตอนมีเพียบหล่อภาษาในศาสนารัฐบาลกัมพูชาบรรดาเชยในท้องกาสรุปสัตว์มนุษย์จิมูลคานอยากได้อยู่ที่เขาโดยเชียการจับจีจุนเนี่ยได้เชียสกรรมจุนการเปลี่ยนในคลีสิจาร์เนี่ยดับผลในเชียการจับการในสิ่งใดนั้นด้วยจะเรื่องมวยเรื่องปีคือเรื่องปัญหาในตอนเทียบในกัมพูชาก็รัฐบาลเยอะประเทศในท้องกา ลูกบ่มบักปัญหาตอนเทียบใดๆหายที่ใบนู้ยังเคยปกป้องตลาดการกัมพูชาคือบันทึกในกรมสมเพียรเนี่ยนโยบายมันไอเกเรียบันทึกเอาสถานเพียรสัตว์มนุษย์นั่งเคลียร์จบกับขั้นตอนแดงอย่างนู้นใช่ไหมทางยืนยังเคยยังปีสถานเพียรสัตว์มนุษย์ในกัมพูชาเตรียมการไกลหลอมอ่อนเชิญนำไปไอรัฐบาลอันนั้นตีปรามนี่ไกลสมรู้สมรับเอาดำเนินการอนุวัตสัตว์มนุษย์ในกัมพูชานี่ประกอบโดย ในการเพียบบาดเจ็บเพียบไอ้เจ็บตุสนะรุ่มยังเคยกรรมวิธีในการปรับตีเวียสัตว์มนุษย์บรรดาธนูคุปเลือกตีฝักขมวยนี่เนี่ยมีกรรมเพียบเพื่อกรุ๊ปในกับเป็นแม่นทำยังสนาสมกับมอยพลิกในเป็นดับพิธีบอลสัตว์มนุษย์นั่งหายกับมอยพลิกในเป็นขอยเดียดฮะปุ๊บพิธีบอลสัตว์มนุษย์แม่นเฟื่อทำนั่งไงสัตว์มนุษย์กรุ๊ปนั่งได้คือเกิดถ้าเฟื่อตู้เตยถึงอ้อบ้างกรุ๊ปพิธีถึงอ้อหายยังสับได้ยังเคยทอมยึดตราจึดยึดตราก็ลองพัดเมาหรือบ่องการสังคมสิเวิลมันได้ประสังยังจะดามตะตัวบานกาสมเด่นสมไฮจะตัวกาบังพัดบังไพหรือก็บัดสัตว์ไรเพียบแต่ใจแต่ใจเซ็งเจ็ดเหมือนอ้อยสนะนึกเหมือนอ้อยไอโจรวมสมไนเหมือนอ้อยไฮใจดามนั่นนั่นคือเชียร์เสนอเรื่องปักฟอลจมวันลงปัญหาสักจิมูลทันหรือบ่มันได้บ่ ដោយឡែកមួយទៀតលោកច័ន្ទសវេតឃើញថាកន្លងមកក៏មានការលើកឡើងដែររបស់អង្គការសង្គមស៊ីវិលមួយចំនួនដែលធ្វើការងារពាក់ព័ន្ធទៅលើការងារសិទ្ធិមនុស្សគឺពួកគេបានលើកឡើងថាការគោរពសិទ្ធិមនុស្សនៅកម្ពុជាគឺមានការវិវត្តទៅតាមស្ថានភាពនយោបាយប្រសិនបើនយោបាយមានភាពតានតឹងនោះការគោរពសិទ្ធិមនុស្សក៏មានការធ្លាក់ចុះដែរ ដោយឡែកសម្រាប់រូបលោកផ្ទាល់ដែលបម្រើការងារនៅក្នុងអង្គការសិទ្ធិមនុស្សមួយដែរគឺអង្គការសិទ្ធិមនុស្សអាតហុកតើលោកអយុលឃើញដូចនេះដែរឬទេបាទ วิอาทัจีมัตเตนิกาเปิดมุ้ยผู้ท้าประเทศกัมพูชาเมียนสถานเพียบนโยบายอาโอลเชิญเมียนนโยบายโดยเชียร์มันใส่เตือนคลีเชิญยังให้เธอเอาสถานเพียบสุดมนุษย์นี้อู่อ่ำแต่บางยังคิดอัมพีกุลกาฉบับจิมูรทานวิ่งยังอาจยกเรื่องปัญหานโยบายยังมาช่วยเหมือนจังอัมพีสถานเพียบสุดมนุษย์ โอ้ประเทศมุ้ยคือมีนสเตอร์เพียประเทศมุ้ยมีนอัตตาปไตยเพียบยังทอมดานนโยบายไปแต่งแต่มีนคือนโยบายนำไปอภิวัตสังคมเชียดนโยบายนำไปเศรษฐกิจเชียดให้นโยบายสำเนียบเพื่ออย่างนั้นเอาโซรถตัวบานการอภิวัตยังจะได้มันนั่งจะกลุ่นนโยบายมุ่ยสนใจฉบับคือจะฉบับยังการกระรุบสุดมนุษย์จะมูลค่าให้นั่งในเตอร์รถนี่คือจะฉบับแม้เหนือนโยบายที่ไอ้สารแต่ยังอัดยุลยังปราบยุนในการนั่งเข้า มาโดยเฉพาะเนี่ยนโยบายในขนมปังไต่แต่ยกเลือดออกกันปัญหาสัตว์มนุษย์นี่ยังหมดเพื่อไปเจอครับมีเนี่ยนโยบายอย่างนั้นนะไม่โยสัตว์มนุษย์นี่ช่วยจะไปเจอประทัดอุติฮาโดยจิตาคลุนจิตเนี่ยกันมาที่ไปเจอตะบัดไตกับรูปสัตว์มนุษย์ไปเจอจะมีการรวมรูปสัตว์มนุษย์ชราเองจังการหลังเขาจะตัดทางกับรูปรูปแต่หมดเหมือนกันจังการบางทียังจะตกข้าวปฏิกรรมไปเจอเนื้อแต่มีการกับรูปสัตว์มนุษย์อักขระเช่นเดียวกันในขนมเรียนยังไงนะ โดยไว้ได้ลูกจันสเวตบานจุดเรียบจุนขังเลยหายคือแตะตรงจมวันหนึ่งบัตรตัวใบจีเมียนกาสะสะสะสามเรียบจอมจมวันหนึ่งทีวีสมนุอันตรายชีวิตนี้ก็ได้ก็ปัญไตก็มีอันสกรรมแบบเพียบมวยจำนวนได้อาญาโทคือบานรมลูบเตลือสุดระบบประชีพรอดโดยจีการเรียงเตลือกาหายกบุญทอมยตราระบบประซองกรุชีประชีพรอดได้ดังหายกบุญจึงปีบรรดาหายในนี้มกันริทนิพนุปิ้งดังใบดะอันยันในรสพีดังใบเตรียมตีอันเมียนกากรุปสมนุ
hay có miễn cả đời này mùi tiết đáy cứ chỉ cả đời này đài miễn cả chạp luôn sẽ trái bằng có sẽ cảm ơn sự bản lúc có được chìa bởi sống khả nạp bệnh đài là bố kê bàn to và nơi mục xả lá để thân đi phân bình cả bị bệnh thầm mây thầm mây đi xâm rạp ở cả chạp không luôn bởi chìa bởi rốt có được chìa bởi sống tiền nút trái bàn bằng trái ở nhà thô à an thá cứ chỉ cả ăn ở vốt tự tạm chạp và xâm rạp lúc ta lúc dốt khuyên tha ta ở nhà thô đài còn ăn ở vốt chạp không cả chạp bởi chìa bởi rốt คุ้มคลุ้นโดยสารแต่ปุกอดต่อว่าในเป็นกลุ่มมนุษย์ตาจีการตรมตรายได้ติดบัตรการอนุวัตบัตรคือเกิดแต่อนุวัตโดยสมาธิพนิจมุ่งมุ่งฉบับไอ้เธอได้เพื่อแต่ตามฉบับแต่บางสำนักที่ฮอดูเชียร์ปุกวันจีเนี่ยได้เพื่อปฏิกรรมโดยสมเตวิธีจังยื่นแต่อนุวัตตามฉบับปฏิกรรมโดยสมเตวิธีตื้อมันจำไม่โยฉบับจะได้จอหรือว่าฉบับโปรโมตอนโยมเจ้าได้ไอ้บัตรสินที ยกฉบับออกหนึ่งมาเจ้าเวียนมันข้อปีมูลฐานฉบับสัมไตรการอนุวัตสิทธิเสรีเพียบกับว่ามันนึกคือกิจเพื่อแต่ตามฉบับบทที่ฮอดโดยฉบับเราตัดต่อมันน้อยยังบานกาเพียเสรีเพียบกับว่ามันนึกโครงการต่อว่าเตรียมเตี๋ยโดยเฉพาะปุ่มบังก็คนมาต่อว่าเตรียมเตี๋ยเรื่องปัญหาตึงเล็กแตกก่อนไอ้คนมันเมียนเจตนาแบบไม่กบเพิ่มเพิ่มหรือไม่นะฉบับที่ยังยี่ยมปีเพิ่มหรือไม่แต่คนอ่านบานกบเพิ่มเนี่ยเพิ่มหรือไม่แต่ก็อ่านบานกบเพิ่มเนี่ยเพิ่
បាទជាសំណួរចុងក្រោយលោកច័ន្ទសាវិតតើមានចំណុចណាខ្លះដែលលោកឃើញថារដ្ឋាភិបាលបានខិតខំប្រឹងប្រែងសម្រាប់ការផ្ដល់នៃការគោរពសិទ្ធិមនុស្សដល់ប្រជាពលរដ្ឋបាទ វាជាចំណុចល្អដែរយើងគួរគប្បីសរសើរនាយរដ្ឋាភិបាលដែរយើងមិនចង់បន្ទុកទាំងអស់ទេណាឈីបដែលល្អជាងគេដែលយើងបានកំពុងតម្រូវឃើញនេះយើងឃើញចរន្តនៃការអនុវត្តសិទ្ធិមនុស្សថ្មីថ្មីឧទាហរណ៍ដូចជាព្រឹកមិញយើងឃើញមានការរាំងស្ទះទប់ស្កាត់មិនឲ្យអ្នកហែកក្បួនសិទ្ធិយាត្រាធម្មយាត្រានេះចូលមកក្នុងរាជធានីភ្នំពេញតែក្រោយមកគឺឃើញមានការបើកទូលាយត្រឡប់មកវិញដើម្បីឲ្យពួកគេអាចចូលរួមចំណែកក្នុងការប្រមូលនៅទីវា
ในการเรียนรู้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 ในการเรียนรู
mình thấy rất thay bàn và dốc sức bắt thùng ăn được một chút tới cứ những cái tham mình không thể mà hay thì mấy nó cứ còn những khơi mình thiết đi chìm ran đấy những khơi tham và tên dương là lấy bằng cái bàn được vật thoa xong tình niệm cái đó xong tệ vị thì mình chẳng là vật thoa này xong được thiết chúng mua những cái này cứ miền đây thay dương cơ độc phục cả chút bắt chìm một tháng dương cơ độc sụt một nút đã tam được thiết bị như tập tài thôi ngon nhất dùng cách tham dương đồng phân cách đấy nó chỉ chung máy của đôi chiếc nhóm đồng phân cách tham tên dương là ai từ tuổi ban nơi xong được sọc xong được sọc là o của bấy hay chỉ chốn là ai từ tuổi ban nơi cái hai cái ca happy one đó chơi được biết luôn tại dương từ tuổi sau xong mọi miền dương là ca ban chấp bổng phát xong rap ca đọc lại và nhà hát đầy khí ở ban chấp bổng bắt nơi ông tư này toàn được biết ở ban chấp đọc lại thì dạng nát của mọi từ là cá thật nơi không sống tiếp nhận vô bài bà បាទអរគុណច្រើនលោកច័ន្ទសវេតដែលបានផ្ដល់បទសម្ភាសន៍ជូនដល់វិទ្យុវិយោតេតតងជាមួយនឹងស្ថានភាពនៃការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះបាទអរគុណច្រើនសូមជម្រាបលាបាទបាទសូមអរគុណលោកលេសរៃនេះនឹងកញ្ញាលោកអ្នកទៅតែបានស្ដាប់បទសម្ភាសន៍រវាងវិសាជាមួយនឹងលោកច័ន្ទសវេតមន្ត្រីផ្នែកស៊ើបអង្កេតនៃអង្គការសមាគមអាតហុកដោយបានលើកឡើងអំពីបញ្ហាស្ថានភាពគោរពសិទ្ធិមនុស្សនៅកម
ở nhà dùl. Nhóm cư vật chủ không ai ăn trại chiếc vì dô FM. Nhi tí, xoay dô bì cho bạp. កាលពីថ្ងៃម្សិលមិញក្រុមបច្ចេកទេសរៀបចំតាក់តែងសេចក្តីព្រៀងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានបានរៀបចំកិច្ចប្រជុំជាលើកដំបូងរបស់ខ្លួនដែលមានការអញ្ជើញចូលរួមពីសំណាក់រដ្ឋមន្ត្រីក្រសួងព័ត៌មាននាយិកាអង្គការ ยูนิสโกประจำในกัมพูชีดำเนินคลับเนกษัตริย์กัมพูชีนั่งดำเนินปีสถาบันอัตติเตียนที่รัฐบาลกรมการเงินประจำกันในกระทรวงปอดมีนบานเรียบจำเพื่อสิ่งใดเปลี่ยนฉบับใดปีสัตว์ตุบานปอดมีนในแปลกันดาขายธนูชั้นปีป้อนดับบุนีแต่หากไว้บัญชีกระทรวงปอดมีนเรียบจำไอ้มีนสัตว์ตุบานปอดมีนสำหรับบัตรสัมผัสระเวียงคุณสุเพชรจมวันหนึ่งลูกอกกุมเซงได้เชียร์ที่ปรึกษากระทรวงปอดมีนหนึ่งเชียร์กันในยุโรปที่เพื่อเงียบสัตว์ปอดมีนกัมพูชีอากาเปย์ไอ้ดอม
coi cho hát lệ kha lê nữ sản này chỉ môi âm và chỉ môi UNESCO xung bảo miến ban tập mà mô rò sẽ có thể priêng để miền xét từ đại thang cử xuống mẹ tầm nông rập kia tập kia bàn nhịp chóm nâng dù mà vẫn có từ cả nghề nâng thay của ban nhịp chóm chương xa ban đôi chia thang cử xuống mẹ tầm nông sắp kia tập kia nâng cử xuống thì để thoa khang ông ca xã kia chết vì dưới bên khang UNESCO khang xây mùi chết đã tầm nàng thì thịnh nốt là bao UN lắm hay khang công dự vấn dưới bên khang sự thịnh mình nốt khang ta bỏ đồng miên khang hay chứng dưới bàn chơi nhòi riêng trăm nâng chơi nhòi châu ruông một chốt nông cọng khang nghiệp trẻ kỳ tịch dưới ruông dưới bàn tìm hết thả đại sản phẩm bàn sắp tốt hơi. Bà đại đám ai chúng đẹp chung bàn thế ta mù là hai đồ với bàn chỉ cả xuống bộ đồ miên riêng trong mọi miên bạp đầy bì sất tự đồ bàn bộ đồ miên đi bạc. Mẹ tên, càng nghe ní cư miên sử nông bộ, tàng cơ nông thả ba, tàng thả cung, còn thả chiết, nâng cơ công chí vật nói, riêng tẹp con thả nâng ca là vọt cho bạp đầy bì bọp xa bộ đồ miên nơi bởi chúng ta càng một chiếc. Chúng tôi bắt đầu cứ con trai bằng chạy bằng thang thà ta ngạc nhiên là khá đại miên cả tạp cách tế khá nông ca bắt đầu qua đồng miên chỉ xa tiền nạ. Chẳng á, chúng tam vì sao nơi sau khi đợt tế thì miên chú bạc mối đại thì ai hai đợt lại vì thế nếp hoàng thà chẳng mà dưới nhiên hai thà chú bắt đây thì sức cả tu qua đồng miên chẳng thà. Bà, ai rõm ta đồng nạ ca tạp tay script đi chú bạp xây bì sơ tử tù bàn bò đồng mì ní chạp đàm bì khai chân nằm ná hay nâng cừu môn chọp nơi khai chân nằm ná đại bạc? Tam ca cừu túc rõn tay cửa xuống bò miến lục bàn bình chạy bè bà hói từ lò máu cư dương đằng trao bê dàng hói ná gọc bây chân nằm này hay khang UNESCO khang đồng nàng sật mưu sạc chết chết hay nâng nè châu luôn mà tiết có ai từ từ cho ban vừa bên đó của đây hai dương tử hồng quy che nằm bay tạt tàng à nít cuộc hàng crom hàng xung quanh miếng còn đây chỉ càng nghiệp chạy cái đây do cái càng nghe nhiều bài từ anh làm mắt nhà mày nhà mấy từ hàng cái nè rồi mình thấy thôi rồi chẳng kia từ kia thò rồi nó là đặc biệt thì dân cùng phân tốc hà cái nông từ tây này sau tới bị chín năm nắng chín năm bị còn là buồn nắng tới dân hai giờ hai nó gặp ở bên bảy chín năm này. Bà đại đám cao tìm về cái lòng tới cái cổng bằng cách công sử vấn bàn rì côn ông bí ca bà cách bạp đầy bì sử dụng bò đồng miên thà nâng miên ca rất bất nơi sử dụng bò đồng miên bò chì bọt trong ai đám bình dụng tích ta chẳng đại được tiết được gì nè ai đám bà nâng bê đại dương mình toàn khơi cho bạp nâng chênh máu chống cùng ai miên là thật bài ấy cái của ấy cho bạp mến miên tè mà bà toa tì bà toa tới miên chân nhật ra chẳng chống cơ thà dương cua rong chăm phòng riêng cho bắp nâng chênh máu hồi cá chỉ chê về nghe chỉ tự sang thì dường mất dương và thay mà thôi dường mất dương cất tờ cam kê về liền năng tại lấy ní dương mình toàn hai tha rất bật về mạch bát mà dương ở toàn khơi tha cho bắp nâng gì thằng mạch bóng năng ở cung trái Adam ốc cầm sén đã bắt đầu bật sấm phía đầu vật chịu UFM trong số một chiếc alo liên lạc đáp thái Adam ốc cầm sén cứ chia tiếp xác các xuống podomin nâng chia kênh dự rong tiếp nhận nghe sao podomin Campuchia AKP và ở cung lực nét tập tại bàn đam bớt sấm phê riêng khuôn sấp hết chấm muôn năng lực ở cung sén tì phật sa cơ sung bớt miên năng chi à kẹt nội dung tìm thẹn nghĩa sa bớt miên Campuchia AKP đầy pì cà riệp trăm ở miên bắp sấp tự bàn bớt miên. Bất kỳ nội dung bài sẽ tích cực năng sừng cúm miên sai chun riêng rót ngay nơi khung nông cam vị thị bớt miên về bớt chấm pì mong pramui đom mong prampi về ngay chấm pì mong đập pì đom mong mũi rơ xiêu về nghĩa จากการยื่นในทางนี้ดังเล็กๆอังปียูไว้ได้มีจำนวนประมาณชี้จัดดับปีเพื่อร้อยบานรวมเพศในขนมไวสักษาดีบาตามดัดพอดีกาอังเกตในการวิดดัมไลระบอกกระสุนสกัดปีบ้าได้บานทวีล่างในขนมสกัดสลามุ้ยการปีเป้กันลองเมาอัตรานี้บานมังกรมีกระได้บารมพองได้จุปูการประชมนังพอดีบ้านนี้ได้อยู่ไว้ในจุปฏิเสธแตงไว้เมย์ในเป้ได้ปุ๊กเก้ประโลกการุมเพนบะมินสนาฮะตาเตร์ทวายังนาดับใบบัญชีปีการุมเพดอัดบ้านสมสนาบัตยุกาอาเรียบจำล้างดาวเลี้ยงที่แดง.
dù bà vây phía trào nếu bê bà chạp bọn ní, công phong tay mình sài hà nơi khổng vây sức xa. Tại cả mình sài hà rồi bỏ phụ kế, cứ mình lại cả nạ khó khó khăn nìa. Khó khăn nìa nốt, cứ trông thà nạ khai mình sài hà mình bánh kết bị cà rùm phết lối. Bù ách bà bò đòi ở rõm khổng ông lòng bê sức xa. Đó lại nạ khá tiết, mình sài hà cứ phần phần. Mình bánh kết bị cà khách khổng rin sốt lối, cứ dọc bê về liền ní, tớ bỏ bật ông bơ mình gọp bấy, bố cứ bỏ bật bị cà rùm phết. จำนายยุบจนคลาเตียดมันมีสไนฮานุเตะคือดาวโปรปรดอัมเปอร์นิสตัวตายมาดองโปรดได้ซาตายอารอมบ้านจำรุนมินไว้ประมาณเชียงมาภัยฉน้ำยุบจนพางปนล็อกบ้านในเยปรับทาการุมเพชรจมูกได้กูขนงไว้ศึกษามันท่าจมูกได้กูสไนฮะหรือได้กูเซนเตะคืออัดปะปอดเงินทงอดอยู่บ่ไว้ขนงอมลองเป้ศึกษา ปะปอนุคือปะปอกรูซาปะปอสกุเพียบนังปะปอดาวปะปะทอขมายผ่องใดดีมุดปะปอดาวปะปะทอตีปียังในวัยขมายขมายยังในปีอย่างชาปลกองการุมเพลย์เวียเจอปะปอสกุเพียบยังมองเลยไอจีเบย์เวียไอปะปอดอกเกตอยู่กรูซานังไอนังเมียนอย่างลือฉลองใส่ใส่จมูกคืนนี้อยู่บนเตยชมใส่เนื้อเรียนในสกาวิจัยไล่มือกันแหลงบรรจัตหาการุมเพลย์ในขนมวัยศึกษา คือเวียเจียปัญหาทางเงินทั้งง้อให้นังเจียอธิปอลตัดดอกการศึกษาแต่ต้องตั้งนังอารมณ์ตอลให้อาจทบอารินมันจะเตียดตั้งตั้มนังนี้สไลเนียบันปรับปีวิธีกาปีดับใบเจียเวียงการุมเพลปันตายขนมกระนั้นได้อยู่บ่ไว้นาตายประลกขนมการุมเพลเตียดสไลเนียทาอยู่บ่ไว้อาจนังเมียนจมือเพลจัดนังเมียนวีประเดสไรเจียเรียงระหดเนื้อเป็ดได้ไอกูบ้าบังจาวเวียเจียปัญหาคลังเหมือนเต็ม เวียมันหล่อสำหรับยืนจีนมีสัตย์ใจผู้เอี่ยงปวงเรียนเวียอาเชียอติปโอดการศึกษาแต่ต้องนั่งอารมณ์บ่ยืนตัวเวียยืนนั่งเรียนอาศัยใจจำอาศัยโจโดยการตัวมีนาการุ่มเพจังอ่ะบอกยิ่งกระทายืนกบใบฮะกบมีสไนฮะนักน้องเปรียนโซจังอ่ะบัสติกะในยืนมีนเฮายืนกูตา ฮะประหยัดในขนมกากรมอ้อยฮะได้กูว่ายืนนั่งลุงรวมยืนเตรียมเพชรไอ้จังอ่ะบอกยิ่งกระทำมาสั่นจะยืนปลาโลกนั่งวิไอเฟอร์ปลาโลกนั่งการุ่มเพชรวิไอเฟอร์ยืนนั่งอาหารเมียนพอลวิบะเตงานะกดดูชิฮะยืนฮะเมียนจมือเพลย์จัดไอ้จังมาสั่นจะได้กูบอกบังยืนเจ้าหนึ่งเป็ดเกย์บานคลุนตานยืนเฮาไอ้จังอ่ะจะเฮาไอ้ที่ไปเทียบวิไอปะปอดานะกดยืน เพื่อยังเรียนโจ้ด้วยนะก็ยังก็เวียนมันละอ้อยจังนะบอกจุบไตกำโสจันตีจินิสชนามตีปีบ้านในเยธาการุมเพชรอมลองเปศักษาก็มันละอ้อนุไหลปลุกไอ้บัดบองปะปะท้อประไปในขมายให้ไอ้ปะปอตัดดอลอารมณ์ยังผ่องใดจุบไตโสจันตีบ้านมันต่อเตียธาปัจจุบันนี้ในรีจังบอกบ่รับประหารจีหาซับเตอร์หกศพเฮร้อยดังใบลุงล้มรวมเพจ โดยเฉพาะในเรื่องต่างอ้อกัวตายปรองประหยัดขลุ่นไอ้นั่งสายจะเรียกวิธีตบสกัดจมูกได้กู้ผ่องใดรูปเพจน้องไว้ศึกษาเมียนพอลบะที่ต้องเป็นคนบิดบัตรเชิญไปยืนกับปงศึกษาน้องไว้ศึกษาจังยืนเถิดกาเมียนเปเวลีดอดรอมกันเลยการศึกษาจังอ่ะบ้องให้บริษัทจะยืนอะไรจำนายเปิลเตลเอิงสไนฮานั่ง เวทัวไอปาปอดอากาศเห็นสดบ่ายยืงออกเซอร์มินเปเวลีเห็นสดกรวนนี่ให้คือกวาดยืงถ้าใบอารมณ์มาบ้องให้เปได้ยืงปรับปรัดคอในขนมไวศึกษานั่งเวียตีมวยเวียโคตรไปนี่จำเนียนตำรวจบักไม้ยืงนั่งยืงตอนบานโจงกาพ้องยืงปรับปรัดคอขนมไวศึกษาให้เวทัวไอปาปอดกระตือยบ่ายยืง จึงครองนิมจิตเซอร์ให้ยืงจิตต้องแปลงสนองหรือเซยยืงบาจีประปรดอมเปอร์อัดลอกนองไว้ศึกษานังตะวิ่งใหญ่เต้กูมีนการสตาร์ประเชิญเพื่อการสวรรค์ยลป่วยพิเชิญกึมหนึ่งใส่จังเบาแข็งใจเบาหนึ่งพอตัวการลุงลมเชิญพาจีหาสะพกสะเพรอเอวงป่วยอมหนึ่งใส่ยังฉาบตนจัดแต่ละจูบจนมันเนี้ยสมบันบันจันชั่ว บรรจับปรับได้ทางขนมเนี้ยขยมจินิสต์เรียนในสกอวิจัยชั้นนำตีปีขยมมีสไนฮะอมลองเป้ศึกษาปันท้ายการเมสไนฮะระบบขยมจะบรรจัยไปบริเวณบ้านฉบับหล่อให้มันยังมันเตี้ยขยมมันไอปะปอสังสารขยมร้อยปันท้ายปะบันติบันตัวกึ่งขยมปะขยมกัดทากาปะบันติบันตัวนี้กึ่งจะเรื่องธรรมดาระบบอยู่บ่ไวเต้โพลมันเป็นพอปะปอลอย ยังเมียนใต้ตุ้มใจใจบอดใบให้มันยังมันบึกยังสลายกิสมอกยังมันเติมเปลี่ยนเลยเกย์ถ้าเปลี่ยนเราสงสารใต้แต่ปะปอเลยตีตัวใหญ่ปะกลายไปตีตัวไปทำหน้าใต้มันเอาเลย
ពួកខ្ញុំតោះខ្ញុំគាត់ថាស្នេហាក៏វាល្អដែរសម្រាប់ជីវិតវាធ្វើឲ្យយើងនឹងវាធ្វើឲ្យយើងចេះដឹងពីមនុស្សខាងក្រៅយ៉ាងម៉េចដឹងពីស្នេហាយ៉ាងម៉េចហើយធ្វើឲ្យយើងស្គាល់ពីជីវិតនៃស្នេហានឹងវាយ៉ាងណាណាពួកខ្ញុំតោះខ្ញុំទៅចេះបែងចែកថាពេលណាដែលខ្ញុំគិតពីវាពេលណាខ្ញុំគិតពីការរៀនសូត្រហើយខ្ញុំនឹងធ្វើអ្វីដែលមានប្រយោជន៍ពួកវាធម្មតាទេតាមមនុស្សដែរពួកខ្ញុំខ្ញុំចេះមានស្ន
ពីថ្ងៃទី20ប្រាំមួយខែវិច្ឆិកាថាជួបវ័យចិត្តដល់ពី%បានប្រឡូករួមភេទនៅក្នុងវ័យសិក្សាគឺចាប់ពីអាយុ16ឆ្នាំដល់អាយុ17ឆ្នាំចិកាឆ្លើយតបនោះមានទស្សនៈមួយចំនួនថាការមានស្នេហានៅអំឡុងពេលសិក្សាគឺជារឿងមួយដែលសាមញ្ញបំផុតសម្រាប់យុវវ័យតែការមានស្នេហានោះគឺយើងត្រូវបែងចែកឲ្យច្បាស់ ពលមន្ត្រីយករឿងស្នេហាមកគិតក្នុងអំឡុងពេលរៀនឡើយម្យ៉ាងវិញទៀតការមានស្នេហាគឺមន្ត្រីឆាប់រលកលោករំភេតឡើយព្រោះវាអាចរំខានដល់ការសិក្សាធ្វើឲ្យការសិក្សាបរាជ័យនិងអាចធ្វើឲ្យនៅថ្ងៃអនាគតនិងអាចបាត់បង់អ្វីទាំងអស់នៅពេលដែលស្នេហានោះចាក់ចេញពីយើងហើយនឹងអាចបំផ្លាញវាសនានៅថ្ងៃខាងមុខផងដែរដូច្នេះយុវវ័យទាំងអស់គួរតែគិតពិចារណាឡើងវិញមុននឹងសម្រេចចិត្តធ្វើអ្វីមួយដើម្បីជាផុតពីគ្រោះមហន្តរាយដល់
ចាំមុននឹងបញ្ចប់នាងខ្ញុំសូមអធិស្ឋានរកកំហុសឆ្គងដែលកើតមានដោយអចេតនាសូមបន្តរងចាំតាមដានស្ដាប់កម្មវិធីព័ត៌មានខ្លីនៅម៉ោងក្រោយៗទៀតនឹងកម្មវិធីព័ត៌មានធំដែលមានរយៈពេល 1 ម៉ោងចាគឺនៅក្នុងមួយថ្ងៃមានផ្សាយជូន3 ម៉ោងនៅពេលព្រឹកម៉ោង 6:00 រហូតដល់ម៉ោង 7:00និងពេលថ្ងៃម៉ោង 12:00ដល់ម៉ោង 6:00 យប់វិទ្យុ FM នឹងវិទ្យុ VOFM អាចទំនាក់ទំនងតាមលេខទូរស័ព្ទ0773 67 88 សម្រាប់ពេលនេះកម្មវិធីព័ត៌មានដែលរៀបចំនឹងដឹកនាំដោយនាងខ្ញុំយ៉ាងឌីណានិងសហការីព័ត៌មានដែលចូលរួមសហការក្នុងការផលិតព័ត៌មានសូមអរគុណនិងសូមជម្រាបលា ពីធីប៉ដមីនឧបត្ថម្ភដោយពីមងអូតមានមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌អ៊ីស៊ីខមជាផ្នែកមួយនៃសហគមន៍របស់អ្នកព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវត្ថុខ្មែរអន្តរជាតិ VOFM វត្ថុមានរបស់ខ្ញុំដើម្បីមនុស្សគ្រប់គ្នាខ្ញុំ តែមានវត្តមានក្នុងសកម្មភាពមនុស្សធម៌ខ្ញុំគឺទឹកពិសាគុណភាពអូរ៉ាល់អូរ៉ាល់គឺជាទឹកពិសាដែលមានគុណភាពអូរ៉ាល់គឺជាជម្រើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លារីករាយជាមួយអូរ៉ាល់គ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌